គប្បីត្រង់ត្រាប់ស្ដាប់ទេសនារឹងរិតភ្លឺជ្រាំងថ្លាកើតបញ្ញាគ្រប់គ្រប់គ្នាសូមអនុមោទនានៅក្នុងឱកាសវេលានេះខ្ញុំបករណាអាភិបទាំង3រូបក៏សូមលំអត់លំអន់កាយវិចាចិត្តក្រាបថ្វាយបង្គំចំពោះប្រជុំជភគវ័នអរហន្តសម្មាសម្ពុទ្ធអង្គនោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃគរេជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រមទាំងប្រធានាធិរៈព្រះសង្ឃគ្រប់ព្រះអង្គការផ្សព្វផ្សាយនីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមរបស់ក្រសួងធម្មការនិងសាសនាក្រមគំនិតបដិបដើមរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងដឹកនាំដោយឯកឧត្តមហឹមឆែមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាសហការជាមួយអគ្គនាយកដ្ឋានវិទ្យុទូរទស្សន៍រដ្ឋនិងឯកជនដើម្បីនឹងឈានចូលដល់ការសម្ដែងពធទេសនាក៏សូមកំណត់ដឹងនៅអាយុកាលនៃពុទ្ធសាសនាជាមួយនឹងខ្ញុំបកណាអាមាភិបដូចតទៅរាប់ចាប់ដើមតាំងអំពីកាលដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់រំលត់ខន្ធចូលកាន់ព្រះបរមនិព្វានទៅរហូតមកដល់សព្វថ្ងៃនេះអាយុកាលនៃព្រះពុទ្ធសាសនាអតិកន្តាបានកន្លងរំលងទៅហើយ2559ព្រះវស្សាខែកន្លងទៅហើយបាន3ខែថ្ងៃកន្លងទៅហើយបាន13ថ្ងៃអីម៉ាស្មឹងបច្ចុប្បន្នកាលេទើបស្រដីក្នុងបច្ចុប្បន្នកាលនេះស្ថិតនៅក្នុងថ្ងៃប្រហ័ស14រោចខែស្រាប់ឆ្នាំបោកអត្តសកពុទ្ធសករាជ2560ថ្ងៃខែឆ្នាំនេះកំណត់ទុកជាបច្ចុប្បន្នវេរៈអនាគតេកាលេអវសេសារីឯអាយុកាលនៃព្រះពុទ្ធសាសនានឹងមានមកខាងមុខទៀតគឺ2441ព្រះវស្សាខែនៅសល់ខាន8ខែ
ថ្ងៃនៅសល់ខាន15ថ្ងៃបូករួមសរីទាំង3ប្រការគឺអតីតបច្ចុប្បន្នអនាគតមុនក្រោយត្រូវជាអាយុកាលនៃព្រះពុទ្ធសាសនាព្រះអនាវរណញ្ញាណជាអម្ចាស់គ្រប់គ្រាន់ធន់ជា5000ព្រះវស្សាដោយបរិបូរណាណាឥឡូវនេះជាឱកាសទី1សូមប្រគល់ប្រគេនព្រះមហាសំសរូនលោកម្ចាស់ក៏ធ្លាប់មានកិត្តិនាមល្បីល្បាញដូច្នេះថ្ងៃនេះក្រសួងធម្មការនិងសាសនាក៏ចង់ដឹងចង់ឮផ្ទាល់នៅទឹកដមសូសៀងសំឡេងដ៏ពិរោះរបស់លោកម្ចាស់ថាតើពិរោះយ៉ាងណាសូមប្រគល់ម្ចាស់ធ្វើការអត្ថាធិប្បាយនៅមេតិកាធរទី1ត្រង់សកាយតិទ្ធិនេះដើម្បីប្រកេនបករណាម្ចាស់គ្រប់ព្រះអង្គនឹងចែកជូនញាតិញោមសាធុសប្បុរសឲ្យបានជ្រាបគណាសូមរតនានិមន្តសូមអនុមោទនាណាជាបឋមខ្ញុំបករណាសូមក្រាបថ្វាយបង្គំដោយសេចក្តីគោរពចំពោះប្រជុំ3នៃបត្រៃរតហើយថ្ងៃនេះខ្ញុំគណៈអាត្មាក៏មានឱកាសបានជួបគណៈគុណចាស់ញាតិញោមទាំងអស់គ្នាចាត់ទុកថាមិនដឹងធ្វើបន់បានប្រមាណជាតិទេបានមកទេសនានៅនេះព្រោះធម៌ដែលត្រូវសម្ដែងថ្ងៃនេះឲ្យឈ្មោះថាជាសញ្ញោចនៈសញ្ញោចនៈធម៌ជាគ្រឿងចងសត្វលោកទុកនៅក្នុងភពនៅក្នុងវត្តដាក់ឬក៏ចងសត្វលោកទុកនៅក្នុងភពបានន័យថាធម៌នឹងប្រៀបបានដូចជាចំណងអញ្ចឹងដូចគោញាតិញោមយកគោទៅលាមយើងហៅថាលាមនឹងមានន័យថាយកទៅចងទៅឲ្យស៊ីស្មៅនៅវាលស្រែដើម្បីកុំឲ្យគោនឹងទៅស៊ីស្រូវស៊ីសន្ទូងអ្នកផងញាតិញោមធ្វើម៉េចចងបើសាធុអោយល់ពាក្យថាចងទៅតើណោះស្មានតែអត់យល់អញ្ចឹងកាលណាបើចងកូននឹងទៅណាអត់រួចទេមិនអញ្ចឹងខ្ញុំនៅតែកវ៉ែលស្នឹងនឹងឯងបើហើយបើយើងប្រៀបធៀបមកថាខ្សែដែលយកទៅចងកូននឹងប្រៀបបានដូចជាធัวសញ្ញោចនៈនឹងអញ្ចឹងសញ្ញោចនៈនេះគឺមានរហូតដល់3ឯណោះធัว3យ៉ាងនឹងគឺជាធัวដែលចងសัตว์លោកនឹងឲ្យនៅក្នុងវត្តដាក់នេះអត់ឲ្យទៅណាទេណាទៅណានឹងមានន័យថាយើងបែងចែកជា2មានន័យថានៅក្នុងភពនេះមួយនៅក្រៅភពមួយពាក្យថាក្នុងភពគឺសំដៅទៅលើកាមភពរូបភពអរូបភពណាឬក៏យើងអាចនិយាយពាក្យថាវដ្តសង្សារណាកើតចាស់ឈឺស្លាប់ស្លាប់ហើយមកកើតទៀតវិលវល់នៅតែនឹងអត់ទៅណាទេធោនឹងកាលណាបើធោនឹងមិនតាន់កំចាត់បងទេញាតិញោមនៅតែកើតនៅក្នុងវដ្តហ្នឹងយល់កន្លែងហ្នឹងខ្ញុំគោតើកាលណាយើងចងគោមានន័យថាគោនឹងអត់ទៅណាទេវានៅតែខ្វែលស្នឹងហ្នឹងអញ្ចឹងប្រសិនបើយើងមានធោ3យ៉ាងហ្នឹងមិនតាន់កំចាត់បងទេយើងនៅតែស្លាប់ទៅហើយវិលមកកើតស្លាប់ទៅហើយវិលមកកើតទៀតมันអាចរួចចាកអំពីវត្តដាក់នឹងបានឡើយពាក្យថារួចចាកហ្នឹងមានន័យថាมันអាចទៅព្រះនិព្វានបានឡើយអញ្ចឹងឥឡូវហ្នឹងយើងសិក្សាធោ3យ៉ាងហ្នឹងឲ្យយើងដឹងថាធោហ្នឹងវាមានបញ្ហាអីបានជារារាំងយើងហ្នឹងមិនឲ្យទៅនិព្វានឲ្យយើងនៅក្នុងតែភពជាតិកំណើតហ្នឹងហើយបើនៅក្នុងភពក្នុងជាតិក្នុងកំណើតហ្នឹងវាមានបញ្ហាអីវាមានរឿងវាមានតោះហេតុភេទយ៉ាងម៉េចបានជាយើងត្រូវ
រោវិធីសាស្ត្រគេចេញអំពីវត្តដាក់ហ្នឹងអំពីលោកហ្នឹងអំពីភពហ្នឹងហើយរោវិធីសាស្ត្រក្នុងការកម្ចាត់បងធរហ្នឹងឥឡូវហ្នឹងតួនាទីអាត្មាយកតែមួយចំណុចទេគឺសកាយតិដ្ឋិបន្ធរហ្នឹងមានដល់3ណាណាសកាយតិដ្ឋិវិចេកិច្ឆានឹងសីលបតប្រមេសៈធម៌3យ៉ាងហ្នឹងគឺជារណាំងដែលមករារាំងយើងហ្នឹងអត់ឲ្យចេញចាកអំពីវដ្តសង្សារនេះបានអត់ឲ្យឃើញផ្លូវត្រូវបានហើយមិនអាចរំដោះខ្លួនឲ្យទៅដល់ព្រះនិព្វានបានទេតែមុននឹងចាប់ដើមដល់ធននេះអាត្មាភាពសំផ្ដៅបន្តិចទៅថាញាតិញោមខំរាល់ថ្ងៃធ្វើបុណ្យធ្វើទានហ្នឹងចង់បានអីគេខ្ញុំចង់បានសេចក្តីសុខខំរលុយរកៈទិញម៉ូតូទិញឡានទិញយន្តហោះជិះមានអ្នកខ្លះមានផ្ទះថ្ម4 10ជាន់ចង់ពុយពីព្រោះចង់បានអីសេចក្តីសុខទាំងអស់នៅក្នុងភាសាធម៌លោកនិយាយភាសា2ទី1គឺផ្នែកចិត្តទី2គឺផ្នែកអារម្មណ៍សំបីតែចោលប្លន់ទៅប្លន់ម៉ូតូប្លន់អីក៏ចង់បានសេចក្តីសុខដូចគ្នាដែរខ្ញុំជឿថាអញ្ចឹងខ្ញុំជឿហ៎ប្រើជឿប៉ុន្តែសេចក្តីសុខនោះផ្លូវត្រូវឬផ្លូវខុសផ្លូវខុសនឹងវាអាចមកពីការមិនដឹងអ្នកដែលប្រព្រឹត្តប្រតិបត្តិមកបួសមកអប់រំផ្លូវចិត្តក៏គង់ចង់បានសេចក្តីសុខប្រភេទទាំងអស់ហ្នឹងគឺចង់បានសេចក្តីសុខទាំងអស់គ្នាអញ្ចឹងបានជាផ្លូវចិត្តនិងផ្លូវអារម្មណ៍ហ្នឹងជារបស់ពីរដែលមានទំនាក់ទំនងគ្នាដោយខានមិនបានផ្លូវចិត្តគឺជាផ្លូវខាងក្នុងផ្លូវអារម្មណ៍ជាផ្លូវខាងក្រៅរីឯផ្លូវចិត្តជាផ្លូវខាងក្នុងតែមនុស្សបច្ចុប្បន្នគឺឲ្យតម្លៃទៅលើរបស់ខាងក្រៅជាងរបស់ខាងក្នុងអញ្ចឹងហើយបានជាមនុស្សបច្ចុប្បន្នគឺព្យាយាមរកអារម្មណ៍ឲ្យបានច្រើនមកបំពេញតណ្ហាផ្លូវចិត្តតណ្ហាផ្លូវចិត្តរបៀបម៉េចទៅខ្ញុំពាក្យថាចិត្តគឺជារបស់ខាងក្នុងជារបស់ធម្មតាតែនៅពេលណាដែលចិត្តនឹងទៅជាប់ជំពាក់ទៅត្រេកអរនឹងអារម្មណ៍ខាងក្រៅគេឲ្យថាចិត្តនឹងឈ្មោះថាជាទូតណ្ហាទៅប្រកាន់នៅអារម្មណ៍ខាងក្រៅគេឲ្យឈ្មោះថាជាទូឧបាទានអញ្ចឹងវាមានទំនាក់ទំនងគ្នាយ៉ាងម៉េចប្រសិនបើមានអារម្មណ៍ខាងក្រៅយកចិត្តទៅជាប់នឹងអារម្មណ៍ខាងក្រៅដោយមិនមានធម៌អប់រំចិត្តសួរថាតើបានសេចក្តីសុខដែរអត់ចម្លើយគឺឆ្លើយថាអត់បានសេចក្តីសុខទេប៉ុន្តែរាល់ថ្ងៃនេះមនុស្សយើងចង់បានសេចក្តីសុខគ្រប់គ្នាទាំងអស់ណាក៏ចង់បានសេចក្តីសុខដែរខ្ញុំមកបួសក៏ចង់បានសេចក្តីសុខញាតិញោមខំរស់ស៊ីដុតដៃដុតជើងរាល់ថ្ងៃក៏ចង់បានសេចក្តីសុខខំរៀនមួយថ្ងៃវាស់ល្ងាចទៅឃើញតាអនាគតទៅបានធ្វើការងារល្អមានលុយចិញ្ចឹមគ្រួសារក៏ចង់បានសេចក្តីសុខប៉ុន្តែសេចក្តីសុខមិនមែននៅលើតែអារម្មណ៍មួយមុខទេពាក្យថាអារម្មណ៍នឹងមានន័យថាម៉េចទៅខ្ញុំពាក្យថាអារម្មណ៍នឹងប៉ុន្តែមនុស្សយើងចូលចិត្តប្រើពាក្យអារម្មណ៍ខុសអូយដូចហ្នឹងណាអារម្មណ៍ដូចមិនសូវល្អសោះប៉ុន្តែមិនសូវល្អហ្នឹងអ្នកណាមិនសូវល្អគឺចិត្តមិនសូវល្អព្រោះអារម្មណ៍គឺជារបស់ខាងក្រៅរូបារម្មណ៍ជាគូនឹងភ្នែកក្លិនជាគូនឹងច្រមុះរូបជាគូនឹងភ្នែកក្លិនជាគូនឹងច្រមុះសំឡេងជាគូនឹងត្រចៀកដល់រសជាគូនឹងអណ្ដាតដល់របស់ដែលទន់ល្អដែលយកមកប៉ះកាយអានឹងគឺជាគូនឹងកាយសំផោះបាទអញ្ចឹងអារម្មណ៍ជារបស់ខាងក្រៅប៉ិនមនុស្សរងថ្ងៃប្រឹងប្រែងរកអារម្មណ៍នឹងឲ្យបានច្រើនទិញទូរទស្សន៍មើលដើម្បីបំពន់អីគេបំពន់ភ្នែកស្ដាប់ចម្រៀងបំពន់អីគេតិចទិញទឹកអប់មកបាញ់បំពន់អីគេចំមកទិញអាហារឆ្ងាញ់ៗមកប្រសាបំពន់អីគេ
ដាតេញពូកល្អល្អមកសម្រានបំពន់អីគេកាយប៉ុន្តែសួរថាតើមានអារម្មណ៍ទាំង5ហ្នឹងអាមានទូរទัวមានទឹកអប់ក្អូបបាញ់មានចម្រៀងប្រុសប្រុសស្ដាប់ណាមានអាហារឆ្ងាញ់ឆ្ងាញ់មនុស្សយើងបាត់ទុកនៅបនៅឯអញ្ចឹងបានជាទៀមទាឲ្យមានចំណុចមួយទៀតគូផ្សំផងគឺការអប់រំផ្លូវចិត្តតាមរយៈពធសំខាន់ណាស់ញោមសំខាន់មែនទែនណាដូចញាតិញោមអញ្ជើញមកស្ដាប់ធម៌ហ្នឹងសួរថាញាតិញោមស្ទើរតែមានឡានមានម៉ូតូមានលុយកាក់ចាយវាគ្រប់គ្រាន់មានតំណែងមានតួនាទីណាដាក់ដល់ឋានៈដូចឯដំអីប៉ិនសួរថាទុកឯនៅតែមានសេចក្តីទុកអញ្ចឹងដើម្បីបំបត្តិសេចក្តីទុកត្រូវស្វែងរកពធដោយប្រសាសឯដំមានប្រសាសមិនអញ្ចឹងថាត្រូវការពធមកអប់រំផ្លូវចិត្តពធណាមកនៅសន្តិតិភាពណាប្រសិនបើមនុស្សមានតែអារម្មណ៍ល្អល្អដូចជាម៉ូតូឡានគ្រឿងប្រើប្រាស់សម្ភារៈគ្រប់យ៉ាងមនុស្សបានសេចក្តីសុខម្លេះគ្រប់គ្នាមិនបាច់ចាំរកធរទេទៅស្វែងរកតែរបស់អស់ហ្នឹងគឺបានសេចក្តីសុខប៉ុន្តែត្រូវមានមួយផ្នែកទៀតគឺការអប់រំផ្លូវចិត្តដើម្បីឲ្យយើងចេះប្រើប្រាស់អារម្មណ៍ហ្នឹងដោយរបៀបបែបណាអញ្ចឹងការស្ដាប់ធម៌ថ្ងៃនេះក៏ជាផ្នែកមួយដ៏សំខាន់ក្នុងការជួយឲ្យញាតិញោមទាំងអស់គ្នារស់នៅប្រកបដោយសេចក្តីសុខសេចក្តីសុខដែលកើតឡើងអំពីអារម្មណ៍អំពីរបស់ខាងក្រៅគឺជារឿងមួយផ្នែកដែលយើងមិនអាចបដិសេធបានទេថាវាគង់តែទ្រលការលំបាកដល់យើងបានខ្លះដូចជាយើងចង់ជិះពីនេះទៅបាត់ដបងបើយើងគ្មានឡានយើងត្រូវចំណាយពេលដើរទៅក៏វារងទុកដែរតែយើងមានរបស់អាហ្នឹងក៏វាជួយទ្រលយើងខ្លះដែរប៉ុន្តែចង់និយាយថាការដែលធ្វើឲ្យចិត្តត្រជាក់ចិត្តសប្បាយចិត្តរីករាយរំលត់លោភៈតោសៈមោហៈនៅក្នុងចិត្តរបស់យើងហ្នឹងប្រសិនបើយើងគ្មានធោទៅជួយគ្របទៅជួយសង្កត់ទេដូច្នេះយើងនឹងរស់នៅជាមួយនឹងសេចក្តីទុកហ្នឹងរហូតតែម្ដងហើយពធព្រះពេលដែលចូលទៅនៅក្នុងចិត្តមិនមែនបានគេថាទៅដេញទុកនឹងចេញទេតែឲ្យមនុស្សរៀនរស់នៅជាមួយនឹងសេចក្តីទុកឲ្យយល់អំពីសច្ចភាពនៃសេចក្តីទុកពេលណាដែលយើងយល់កន្លែងណាដែលយើងព្រមទទួលកន្លែងណាដែលយើងព្រមជៀសវាងអាហ្នឹងវាអាចជួយសម្រួលដល់អារម្មណ៍ផ្លូវចិត្តរបស់យើងឲ្យបានគេសុខណាប៉ុន្តែអ្នកដែលចូលមកស្ដាប់ធម៌និងអ្នកដែលអត់ស្ដាប់ធម៌នឹងមានន័យផ្សេងគ្នាអ្នកដែលអត់ស្ដាប់ធម៌អង្គុយមើលអ្នកស្ដាប់ធម៌នឹងថាដូចល្ងង់ណានាំគ្នាទៅអង្គុយស្ដាប់មួយម៉ោងពីរម៉ោងស្ដាប់ឲ្យអស់លុយទៀតពេលខ្លះយល់ថាអញ្ចឹងប៉ុន្តែសម្រាប់ញាតិញោមខ្លួនឯងដែលជាអ្នកស្ដាប់ធម៌នឹងអង្គុយអាណិតអ្នកដែលមិនបានស្ដាប់ធម៌តើខ្ញុំស្ដាប់ធម៌បរោះហើយបរោះបានធម៌មកជួយអប់រំផ្លូវចិត្តសប្បាយរីករាយពេលណាខឹងក្រោធពេលណាកោតចិត្តតោមនោតាំងតាក់ចង់អាខេបជាបាននឹងណាចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានណាពេលណាដែលទៅមានទុកព្រួយមានបញ្ហាវិបត្តិអីធំធំខ្ញុំអាចគ្រប់គ្រងអារម្មណ៍អាចដោះស្រាយបញ្ហាផ្លូវចិត្តបានគួរឲ្យអាណិតអ្នកដែលមិនបានស្ដាប់ធម៌ណាអង្គុយអាណិតគ្នាទៅវិញទៅមកណាប៉ុន្តែតលមកភ្លក់រសជាតិនឹងខ្លួនឯងដូចញោមភាសាស្កអញ្ចឹងណាញោមភាសាស្កទៅមានម្នាក់ទៀតអត់ធ្លាប់ភាសាស្កទេហើយញាតិញោមទៅនិយាយប្រាប់គេថាផ្អែមយ៉ាងម៉េចកើតវាតលតែឲ្យស្គរហ្នឹងតែគាត់ភ្លក់ខ្លួនឯងអញ្ចឹងចង់ដឹងថាតើពធហ្នឹងមានសារៈសំខាន់យ៉ាងម៉េចតល់តែអ្នកដែលមិនដែលស្ដាប់ធម៌ហ្នឹងមកស្ដាប់ណាដូចញាតិញោមធ្លាប់អន្សមនិស័យស្ដាប់កាលពីដើមក៏អត់ចូលចិត្តធម៌ដូចគ្នាដែរឥឡូវចូលមកដល់ប្រធានបទដែលថាសកាយតិដ្ឋិប្រែតែម៉េចទៅសកាយតិដ្ឋិសកាយហ្នឹងគឺកាយរបស់ខ្លួនតិដ្ឋិការយល់ឃើញពាក្យតតិដ្ឋិហ្នឹងបើយើងនិយាយន័យមកថាបើយើងប្រើពាក្យហ្នឹងធម្មតាមកថាជាការយល់ឃើញធម្មតាវាអត់តាន់ខុសតាន់ត្រូវទេប៉ុន្តែន័យក្នុងប្រើក្នុងទីនេះពាក្យតតិដ្ឋិនេះគឺន័យបោលសំដៅទៅលើការយល់ឃើញខុស
យល់ឃើញខុសជាមួយនឹងអីទៅខ្ញុំយល់ឃើញខុសជាមួយនឹងខ្លួនពាក្យថាខ្លួននឹងមានន័យថាម៉េចទៅពាក្យថាខ្លួនពាក្យថាខ្លួនឬក៏ពាក្យថាកាយការសន្និមត់ថាកាយឬក៏ការសន្និមត់ថាខ្លួនដែលយើងហៅរាល់ថ្ងៃហ្នឹងណាមនុស្សយើងដែលអត់មានបញ្ញាដែលអត់មានវិជ្ជានៅក្នុងខ្លួនធ្វើឲ្យយើងមើលឃើញកាយនឹងថាជារបស់ខ្លួនខ្លួននឹងថាជារបស់កាយណាមើលឃើញថាជាតួសត្វជាតួបុគ្គលពាក្យហ្នឹងជ្រៅខ្ញុំនិយាយប៉ុណ្្នឹងជ្រៅមែនទែនបងហើយ